គ្រឹះសខាម្ដងឯងអូនេះតូនអារម្មណ៍ដែលមានចំពោះហាត់បានខ្លាំងតែជាស្នេហាទៅហើយខ្ញុំចូលចិត្តអ្នកគ្រូណាខ្ញុំចូលចិត្តយូរណាស់មកហើយខ្ញុំយល់ថាវាមិនស័ក្តិសមតែមកយូរទៀតទេខ្ញុំនឹងរៀនចប់ហើយផ្ដល់ឱកាសខ្ញុំបានមើលថែអ្នកគ្រូខ្លះផងមីវធ្លាប់ចូលចិត្តអ្នកណាម្នាក់អត់ផ្លំតែហើយធ្លាប់ចូលចិត្តអ្នកណាម្នាក់ដែលយើងមានអារម្មណ៍ថាតាមពិតទៅវាមិនអាចទ្រួយដែរទេរੂវមិនញញឹមខាងក្លាយខ្ញុំចិត្តចិត្តលោកណាស់អ្នកដែលយើងចូលចិត្តមិនចាំបាច់ចូលចិត្តយើងវិញក៏បានយើងគ្រាន់តែធ្វើល្អបំផុតតែបានហើយសុនចៃគ្នាឈឺចិត្តអ្វីទៅរួយឬអត់ណាស្បែកជើងអាចនេះមិនមែនស្បែកជើងទេហ៎អស់ឡាញ់ម្លេះណអើឈប់អាម៉ាឯងនេះគ្នាចាប់គូហើយចង់យើងបាត់ស្អីលឺត